ញ្ញាអ្នកបរិពរតិហ្នឹងគឺដោយសារអីមួយចិត្តមិនបានតាំងមមទៀតណាអ្នកវត្តតចិត្តសៈហ្នឹងចិត្តមិនបានតម្កល់មមទៀតសទ្ធម្មំអវិជ្ជាអ្នកតោគឺថាអត់បានដឹងនៅព្រះសធម្មកណាហើយបរិបលវៈប្រសាទសៈគឺសេចក្តីជ្រះថ្លាហ្នឹងវាដែតដមគឺថាវាអត់បានសុបសួនតាំងមមទៅក្នុងប្រគុណរបស់ព្រះដែលមានពភាកឡើយនឹងឯងហើយក៏មិនបានចេះជ្រះថ្លាជាមួយនឹងអរិយសាវកអរិយសាវិកាដឹងតែពីគ្នាឯងដែលសម្បូរទៅដោយកិលេសហ្នឹងហ្នឹងឯងរាប់រកគ្នាទៅមានបានអីនឹងមាសពេជ្រអីនឹងយ៉ាងណាដីធ្លីអីនឹងយ៉ាងម៉េច50ម៉ឺនដុល្លារ1លានដុល្លារអីអីហ្នឹងគឺចាត់ទុកថាតិចតួចទេនឹងឯងគឺថាសិតតែ5លាន10លានអីអីចឹងទៅគឺណាបានរាប់អានគ្នាអីទៅតាមហ្នឹងមនុស្សយើងគឺជាប់ជំពាក់ជាមួយនឹងរបស់ក្នុងលោកក្រៃលែងណាស់ដូចជារបស់ក្នុងលោកហ្នឹងអ្នកណាយកបានបានតទេតទេអីអញ្ចឹងណាអត់មានជាប់ទោសជាប់ពៃអីអញ្ចឹងចឹងដោយសារអីដោយសារមិនតាន់មានបញ្ញាដឹងអំពីតណ្ហាដែលជាហេតុនៃសេចក្តីទុក្ខមិនតាន់បានឃើញអីព្រិលព្រិលអីមកថាទុក្ខសមុទយៈហ្នឹងគឺអេតាំងមៈមៈនោះជារបស់អញវាមិនតាន់បានដឹងដល់អញ្ចឹងទៅវាមានតែសបាយចឹងបាយត្រង់ដែលថាបានរបស់ក្នុងលោកនេះរហូតដល់ទៅថាទៅលួចទៅប្លន់ទៅបោកទៅប្រាស់ទៅរឹបទៅជន់គេយកមកហ្នឹងក៏សម្គាល់តែខ្លួនឯងហ្នឹងឆ្លាតទៅទៀតណោះអញ្ចឹងទាំងបានថាយើងគួរឲ្យសង្វេគរឿងសត្វលោកដែលនៅល្ងិតល្ងងហើយយើងនឹកឃើញជ្រះថ្លាណោះព្រះអរិយសាវកអរិយសាវិកាត្រួតត្រងសម្ពុតការសាវកទៀតនៅជុំវិញភ្នំកិច្ចកោតសិតតែវត្តគុហាភ្នំអាងភ្នំវត្តសម្បើមទៀតហើយវត្តទៅខាងកើតខាងកើតទៀតដូចជាភ្នំវេទិយកៈមានអន្តសាលគុហាយើងនឹកមើលជ្រះថ្លាបានបុណ្យប៉ុណ្ណាដែលយើងជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធសកទេវរាជក៏មកបានសម្រេចសោតានៅនឹងផែនដីនេះដែរចឹងអន្តសាលគុហាមួយលើដោយទេវតាប្រមាណជា80000អង្គចឹងក៏ណាដែលបញ្ចសិក្ខកន្ធប់នឹងជាអ្នកនាំសារដើម្បីចូលទៅកល់ព្រះអង្គធ្វើយ៉ាងណាដើម្បីព្រះអង្គនឹងបានអនុញ្ញាតឲ្យសកទេវរាជនឹងចូលទៅទូលសួរបញ្ហាយើងនឹករលឹកដល់ទីកន្លែងហ្នឹងមនុស្សយើងទៅដល់បានហ្នឹងទៅដល់ឋានព្រះឥន្ទអត់បានទៅកន្លែងព្រះឥន្ទបានសោតាបានដែរនឹងឯងគឺថាព្រះឥន្ទចតិបដិសន្ធិកន្លែងហ្នឹងទៀតមកជាតិរបស់ព្រះឥន្ទអញ្ចឹងគឺយើងនឹកឃើញដល់អង្គដែលអស់នៅអាសវៈកិលេសទៀតហើយលោកអត់ភ័យត្រូវគ្នានឹងព្រៃនឹងដល់យ៉ាងហ្មងគឺថាការដែលអត់ភ័យហើយនៅនឹងព្រៃនេះគឺថារាត្រីស្ងប់ស្ងាត់ចឹងទៅពេលប្រលប់យប់ពពួកខ្មៅឡើងជ្រងច្រាងផ្លេកបន្ទោគឺថាធម្មតាគួរឲ្យភ័យខ្លាចប៉ុន្តែត្រូវគ្នានឹងអង្គដែលអស់នៅអាសវៈកិលេសនឹងឯងចឹងក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធัวបានស្ដាប់ហើយពិចារណាឃើញនៅធัวនាំមកនៅសេចក្តីសុខនឹងឯងយើងមើលមើលយើងជ្រះថ្លាជាមួយនឹងការគង់នៅរបស់លោកក្នុងជាតិជាចុងក្រោយរងចាំតែពេលបរិនិព្វានឥឡូវបរិនិព្វានទៅអស់ហើយនៅតែព្រះគុណដោយសីលគុណសមាធិគុណបញ្ញាគុណសម្រាប់យើងនឹករលឹកជ្រះថ្លាហើយយើងធ្វើកឋិនទានហ្នឹងគឺចិត្តរបស់យើងឧទ្ទិសច្រើនណាស់ពិតមែនដែលយើងវេថ្វាយដល់សង្ឃក្នុងបច្ចុប្បន្នហ្នឹងក៏ប៉ុន្តែចិត្តរបស់យើងគឺថាជ្រះថ្លាចំពោះពុទ្ធជ្រះថ្លាចំពោះពធជ្រះថ្លាចំពោះព្រះសង្ឃហើយមិនបានជាប់ជំពាក់អីនៅជាមួយនឹងលោកនេះច្រើនទេដោយសារការកំណត់ឧបាទានខណ្ឌនឹងឯងទេអាហ្នឹងឯងដែលយើងអាចមិននៅក្នុងលោកនេះបានតលតែកំណត់ឧបាទានខណ្ឌបើមិនកំណត់ឧបាទានខណ្ឌយើងមិនដឹងទៅណារួចទេនឹងឯងគឺថាទៅកន្លែងណាដោយរូបកាយគឺខ្លួនឯងទៅកន្លែងហ្នឹងណា ពីព្រោះប្រកាន់ថាជាខ្លួនទៅហើយនឹងឯងខ្លួនឯងចាស់ក៏ចាស់ទៅត្រេមទ្រាំអីក៏ខ្លួនឯងទៅទៅពេទ្យក៏នៅពេទ្យនឹងទៅប៉ុន្តែដល់តែមានបញ្ញាកំណត់ដឹងឧបាទានខណ្ឌគឺថាអត់ទេចិត្តនឹងគឺអត់មានមកនៅជាមួយនឹងរូបកាយអីនឹងឯណាទេមានសេចក្តីជ្រះថ្លាមមតំនៅក្នុងព្រះពុទ្ធក្នុងព្រះធម៌ក្នុងព្រះសង្ឃដោយអត់បានប្រកាន់នៅឧបាទានខណ្ឌថាជាខ្លួនយើងនឹងឯងមើលមើលទាំងនេះឯងដែលពុទ្ធបរិស័ទនឹងរីករាយនៅដោយបៃតិនិងបាមោជៈជាការអប់រំទូលមានចិត្តបញ្ញាមានការចម្រើនឡើងទាំងដោយមកគាថាទៀតដែលព្រះអង្គសម្ដែងពីភ័យរមែងមិនមានដល់អ្នកដែលមានការភ្ញាក់រលឹកណាទាំងក្នុងបាតចុងក្រោយទៅថាណដ្ឋិជាករតោភយ៉ាងនេះគឺថាណដ្ឋិហ្នឹងគឺការមិនមានភយ៉ាងហ្នឹងអត់មានភ័យនឹងឯងដល់បុគ្គលអីអនិវសតៈចិត្តសៈនេះគឺថាជាបុគ្គលដែលមានចិត្តមិនទទឹកទៅដោយរាគៈកណាអនន្តវាហតចេតសោបញ្ញបាបបហិនសៈណដ្ឋិជាករតោភយ៉ាងគឺថាភ័យមិនមានដល់បុគ្គលដែលមានចិត្តមិនទទឹកទៅដោយរាគៈមិនមានទោសឯណានេះមួយមកខ្ទាំងខ្ទប់មកប្រឡាក់មកប៉ះពាល់ឲ្យឈឺឲ្យញាប់ញួរឲ្យត្រេមទ្រួមឲ្យលំបាកក្នុងប្រហប្រតិចិត្តសន្តានឡើយហើយក៏ជាបុគ្គលបានលះបង់នៅបុណ្យនិងបាបអស់នេះហើយដែលជាសង្ឃានុសតិយើងនឹករលឹកដល់គុណរបស់ព្រះអរិយៈទៀតហើយលោកអត់មានត្រូវការអ្វីពីក្នុងលោកនេះទាំងអស់ប៉ុន្តែសពអើយសពមើលមើលអីឯងហ្នឹងវាប្រម៉ែវាប្រមូលសម្បើមទុកអើយទុកហ្នឹងឯងដោយការតែហួងហែងសោចន្តិជានាមមាយិទេចឹងពួកជនហ្នឹងវាសោកសៅព្រោះហេតុតែប្រកម្មថាបោះអញបោះអញហ្នឹងហ្នឹងឯងក្នុងលោកនេះមិនមែនមកឲ្យយើងបាន